ូនពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានផលិតផលដ៏សំខាន់របស់រោងចក្រលោកគ្រូសុសេងហួរចាំមិនដែរនាំដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបានស្គាល់នេះគឺជាប្រភេទស្រែស្មុត200ណាស្រែស្មុត200ណាផ្ដោតសំខាន់ទៅលើជំងឺទូទៅតែម្ដងនេះជាជំងឺរឺដងបាក់ដំណងផ្អែមដងសាច់ដងគីលើឈាមនឹងរកស្ត្រីគ្រប់ប្រភេទតែម្ដងបាននិយាយពីតម្លៃវិញគឺសមរម្យមែនទែនមួយគីឡូតម្លៃតែ100ទេអាចធ្វើបានរយៈពេល1ឆ្នាំទាំង2គីឡូថែមកន្លះគីឡូទី3គីឡូថែមមួយគីឡូទី5គីឡូថែម2គីឡូភ្លាមភ្លាមចាហើយនៅណាខ្លះនៅគាត់មានបញ្ហាត្រៀមការយូឆានបាទមានកូនរកការយូឆានបាទមានកូនខ្សោយកលៀអឺច្រឡំនៅណាខ្លះនៅគាត់មានបញ្ហាមានខាញ់បោះខ្លាញ់ដាំដៃពិបាកបត់ជើងគាត់មកប្រើជាមួយនឹងដំណាក់ឆ្នាំនេះបានចាំបងប្អូនតាមសិទ្ធិទី2ខែ1ហើយណាស់ហើយក៏មានបញ្ហាមានកូនខ្សោយគលៀខ្លះមកប្រើជាមួយឈុតតាមពីនេះបានអឺសម្រាប់ចំណាំជើងនេះវិញមកចោល30ទី2ខែ1ស្នាក់សម្រាប់ដូចគ្នាមកដល់30ទី2ខែ1ដូចគ្នារាល់ផលិតផលរបស់លោកគ្រូសុសេងហួរសុទ្ធតែមានការទទួលស្គាល់ទី2ក៏សុខភាពទាំងអស់នេះគឺជាលក្ខរបស់រោងចក្រតឬអាចអ៊ីនវ៉ុកចូលមកក្នុងផ្នែកដែលមានឈ្មោះថាសុសេងហួរទាំងអសរខ្មែរនិងអសរអង់គ្លេសទាំងអស់